ក្នុងនាមជាប្រជាពលរដ្ឋនៃកម្ពុជាទូលបង្គំប្រកាសណាខ្ញុំសូមក្រាបថ្វាយព្រះពរព្រះមហាក្សត្រជីវិតតម្កល់លើត្បូងបាទព្រះអង្គឆាប់ជាសះស្បើយពីព្រះរូគានិងមានព្រះរាជបាទសុខភាពមាំមួនល្អឡើងវិញដើម្បីជាមលុបដល់ប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាបាទបងប្អូនទាំងអស់គ្នាជាទីគោរពបងប្អូនច្បាស់ជាបានដឹងដំណឹងមួយហើយដែលប្រកាសណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីគឺសម្ដេចកំពុងតែគង់នៅឯទីក្រុងប៉េកាំងប្រទេសចិនដើម្បីព្យាបាលព្រះរូគាបាទក្នុងនោះយើងឃើញថារូគារបស់ព្រះអង្គនឹងគឺមានមហារីកកពេញប្រូស្តាតបងប្អូនហើយឃើញអ្នកមុខអ្នកការក៏ដូចជាបងប្អូនទូទាំងប្រទេសបានបាទជូនពរឲ្យបាទព្រះអង្គឆាប់ជាសះស្បើយបាទនៅក្នុងព្រះរាជសារដែលចេញផ្សាយនៅថ្ងៃទី10ខែមេសាឆ្នាំ2026នេះគឺមានបាទខ្លឹមសារនិងអត្ថន័យដូចនេះបងប្អូនទូលបង្គំខ្ញុំបកករណាសូមថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមថ្វាយជម្រាបជូនសម្ដេចព្រះញាតិវង្សសារវង្សបងប្អូនជនរួមជាតិទាំងអស់មេត្តានិងមេត្តាជ្រាបថាតាមការពិនិត្យយកចិត្តទុកដាក់បាទយ៉ាងល្អិតល្អន់ជាទីបំផុតពីក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យរដ្ឋធានីប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនបានបញ្ជាក់ថាបច្ចុប្បន្ននេះបាទទូលបង្គំជាខ្ញុំមានព្រះរោគបាទមហារីកនៅក្រពេញប្រូស្តាតខ្ញុំសូមព្រះអនុញ្ញាតនិងអនុញ្ញាតគង់ប្រថាប់បន្តទៀតហើយពុំទាន់អាចយាងនិវត្តទៅកាន់មាតុប្រទេសនៅពេលនេះបានទេក្រុមគ្រូពេទ្យតម្រូវឲ្យទូលព្រះបង្គំខ្ញុំបកករណាខ្ញុំចូលគង់ប្រថាប់ក្នុងមន្ទីរពេទ្យដើម្បីព្យាបាលតាមវេជ្ជបញ្ជានិងថែរក្សាព្រះរាជសុខភាពមួយរយៈពេលពី1ខែទៅ2ខែបន្តទៀតបាទនៅក្នុងព្រះរាជសារដដែលនេះនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំមមីអត្តស័កពុទ្ធសករាជ2570នេះទូលបង្គំជាខ្ញុំបកករណាខ្ញុំនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមផ្ញើសេចក្តីនឹករលឹកជាពុនពេកនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណបាទបារមីវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកនិងទេវតាឆ្នាំថ្មីប្រសិទ្ធពរជ័យសិរីមង្គលបវរមហាប្រសើរថ្វាយសម្ដេចព្រះបាទមហាសង្ឃរាជទាំងពីរគណៈប្រគេនព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ថ្វាយនិងជូនសម្ដេចព្រះញាតិវង្សសានុវង្សសូមបងប្អូនជនរួមជាតិទាំងអស់សូមបានប្រកបនៅសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរបាទគ្រប់ប្រការកុំបីឃ្លាតឡើយបាទនេះគឺជាព្រះរាជសាររបស់ព្រះករុណាព្រះបាទបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនដំណឹងដល់ជនរួមជាតិផងហើយក៏បាទជូនពរប្រសិទ្ធពរជ័យដល់ជនរួមជាតិនៅក្នុងប្រទេសឲ្យជួបប្រទេសតែនឹងសេចក្តីសុខផងយ៉ាងណាក៏ដោយក្នុងនាមប្រជាពលរដ្ឋយើងទទួលដំណឹងដល់ក្តុកក្តួលនេះហើយក្នុងនោះក៏មានអ្នកមុខអ្នកការសិល្បករសិល្បករនីមន្ត្រីរាជការផ្សេងជាច្រើនតាមបណ្ដាញសង្គមក៏បានបាទជូនពរឲ្យបាទព្រះអង្គមានព្រះរីកសុខភាពមាំមួននិងល្អបាទប្រសើរឡើងវិញក្នុងនោះដែរយើងឃើញថាលោកជំទាវទី1នៃព្រះរាជាណាចក្រកម្ពុជាគឺលោកជំទាវពេជ្រច័ន្ទមនីហ៊ុនម៉ាណែតក៏បានបួងសួងដល់អស់វត្ថុស័ក្តិសិទ្ធិក្នុងលោកបាទប្រោះប្រទានពរប្រកាសណាបាទអម្ចាស់ជីវិតតម្កល់លើត្បូងផងបាទជាមួយគ្នានោះដែរព្រះនាងតូចចេណាដែលថ្មីនេះត្រូវបានប្រកាសណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានត្រាស់បង្គាប់ដំឡើងព្រះឋានៈព្រះនាងនរោត្តមចេណាជាអ្នកអង្គម្ចាស់ក្សត្រីនោះគឺក៏បានបាទជូនពរនៅតាមបណ្ដាញសង្គមយ៉ាងដូចនេះថាខ្ញុំម្ចាស់នរោត្តមចេណាជាចៅសូមបាទព្រះបាទបរមរាជានុញ្ញាតក្រាបបង្គំថ្វាយព្រះពរលួងតាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់សូមទេវតារក្សាព្រះមហាសេដ្ឋចាត្រគុណព្រះរតនត្រ័យគុណកែវទាំង3វត្ថុស័ក្តិសិទ្ធិក្នុងលោកបាទដួងវិញ្ញាណក្ខន្ធបាទព្រះមហាវីរក្សត្រព្រះមហាក្សត្របាទយ៉ានីគ្រប់ព្រះអង្គព្រមទាំងទេវតារក្សាឆ្នាំថ្មីព្រះនាមរាគៈស័ក្តិទេវីសូមប្រោះបាទរាជទានបាទព្រះពរជ័យសពសាធុការថ្វាយលួងតាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតសូមបាទទ្រង់ឆាប់ជាសះស្បើយចាក់ផុតពីព្រះរោគគាព្យាធិទាំងឡាយព្រះកាយបលាំងមាំមួនខ្លាំងក្លាឡើងវិញមានបជនយូនយូជាង100ព្រះភាសាគង់ប្រថាប់ជាមលុបដ៏ត្រជាក់ត្រជុំនៃអាណាប្រជានុរាស្ត្រខ្មែរទូទាំងព្រះនគរបាទអញ្ចឹងគឺមានអាសាជូនពរដល់បាទព្រះមហាក្សត្រយើងនឹងគឺបាទច្រើនណាស់ចឹងខ្ញុំមិនបានដកស្រង់មកអស់ទេហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានព័ត៌មាននេះបាទជំរាបលាជួបគ្នាវីដេអូក្រោយបាទ